សូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានវេទិកាថ្ងៃត្រង់ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃប្រហស្សទី9ខែកុម្ភៈឆ្នាំ2006នេះរួមមានមន្ត្រីព្រំដែនកម្ពុជាម្នាក់ជាប់ទោសប្រកាសពីការបង្កើនចំនួនស្ត្រីក្នុងវិស័យនយោបាយ រួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ យើងខ្ញុំសូមជូនព័ត៌មានពិស្ដាមន្ត្រីឆ្នាំព្រំដែនកម្ពុជាម្នាក់ត្រូវបានតុលាការវៀតណាមកាត់ទោសដាក់ពន្ធនាគារ25ឆ្នាំដោយចោទថាបានបាញ់សម្លាប់ពលរដ្ឋវៀតណាមនៅក្នុងចំនួនមួយលើទឹកដីវៀតណាមកាលពីឆ្នាំមុនកាលពីថ្ងៃអង្គារទី7មីនាឆ្នាំ2017លោកឡាយប៊ុនធីនាយរងប៉ុស្តិ៍ច្រកទ្វារអន្តរជាតិភ្នំដិនតាកែវត្រូវបានតុលាការវៀតណាមកាត់ទោសឲ្យជាប់ពន្ធនាគារចំនួន25ឆ្នាំពីបទមនុស្សឃាត នឹងប្រាំឆ្នាំទៀតជាប់ចោលពីបទលួចលាក់នឹងប្រើប្រាស់អាវុធខុសច្បាប់លើទឹកដីវៀតណាមនេះបើតាមការចុះផ្សាយរបស់សារព័ត៌មានវៀតណាមបើតាមសារព័ត៌មានវៀតណាមរដូវនេះករណីបាញ់ប្រហារនេះកើតឡើងបន្ទាប់ពីជនជាតិវៀតណាមទាំងពីរនាក់បានសុំលោកឡាយប៊ុនធីជុលកៅជាមួយប៉ុន្តែលោកបដិសេធទើបឈានដល់កើតមានចំនួនតែម្ដងប៉ុន្តែបើតាមសារព័ត៌មានមេតុភូមិដែលបានដកស្រង់សម្ដីសាក់សីអះអាងថាមូលហេតុបណ្ដាលមកពីជនជាតិវៀតណាមទាំងព
ແນ່ນອນពាក្យស្នងការដ្ឋានគរបាលខេត្តតាកែវលោកទូចហ៊ុនបានប្រាប់វាឌីឲ្យដឹងកើតនៅថ្ងៃប្រហ័នេះថាលោកពិបាកបញ្យលឡើងវិញអំពីករណីចំនួននេះដោយលោកថាវាបានកើតឡើងយូរហើយប៉ុន្តែលោកបន្ថែមថាបច្ចុប្បន្នមេធាវីការពារក្តីឲ្យលោកឡាយបន្ធីបានប្តឹងជំទាស់សេចក្តីសម្រេចរបស់តុលាការវៀតណាមពាក់ព័ន្ធនឹងការចោទប្រកាន់នោះ ខ្លួនបរោះជនជាតិវៀតណាមឈ្មោះវៀងថាញ់ដុងដែលបានធ្វើទៅរនកម្មដោយប្រើឧបករណ៍ឆក់ក្បាលជើងក្នុងនិងប្រដាប់ភេទហើយមូលកលើកុមារកម្ពុជាម្នាក់នៅខេត្តរតនគិរីបើលោកនាងខណៈការបោះឆ្នោតខិតជិតមកដល់បកកណ្ដាលអំណាចនិងបកប្រឆាំងបានបង្ហាញសារនយោបាយតែរៀងៗខ្លួនទៅកាន់ម្ចាស់ឆ្នោតដែលគេគិតថាជាការទាក់ទាញសម្លេងគាំទ្របន្តែសារនយោបាយមួយក្នុងចំណោមសារនយោបាយច្រើនទៀតរបស់បកប្រឆាំង ត្រូវបានបកកណ្ដាលអំណាចគម្រាមប្តឹងបើសិនមិនព្រមកែតម្រូវដោយបកកណ្ដាលអំណាចចោទថាជាសារមានរូបភាពញុះញង់បង្កហេតុនិងប្រមាថសារនយោបាយនោះគឺប្រើពាក្យថាដូមេឃុំបំរើបកដាក់មេឃុំបំរើរាប៉ុន្តែសម្រាប់អ្នកវិភាគវិញគិតថាពាក្យថាដូមេឃុំបំរើបកដាក់មេឃុំបំរើរានេះជាសារជួយជំរុញអភិបាលកិច្ចលោកញឹមសខនរាយការណ៍បន្ថែម អ្នកវិភាគមួយចំនួនបង្ហាញទស្សនៈប្រហាក់ប្រហែលគ្នាទៅលើសារនយោបាយមួយឃ្លាដែលថាដូមេឃុំបំរើបកដាក់មេឃុំបំរើរានោះពួកគេថាជាសារជំរុញឲ្យមានអភិបាលកិច្ចនៅថ្នាក់មូលដ្ឋានតាមរយៈនៃការជាប់ឆ្នោតមេឃុំឬចៅសង្កាត់ដែលបំរើរាជពលប្រកាសនៅពេលថ្មីៗនេះគណៈបក្សសង្គ្រោះជាតិបានប្រកាសគោលនយោបាយជាអាទិភាពចំនួន 5 ចំណុចសម្រាប់ឃោសនារកសម្លេងឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះក្នុងនោះមានទាំងពាក្យថាដូមេឃុំបំរើបក ដាក់មេឃុំបម្រារីក៏ប៉ុន្តែសារនយោបាយមួយឃ្លានេះត្រូវបានគណៈបកប្រជាជនកម្ពុជាប្រមានប្តឹងបើបកប្រឆាំងមិនព្រមកែតម្រូវដោយចាត់ទុកថាសារនយោបាយនោះមានរូបភាពញុយញងបង្កហេតុនិងប្រមាថដល់មន្ត្រីឃុំសង្កាត់នៅទូទាំងប្រទេសដោយថាពួកគេកំពុងតែបំពេញការងារជូនប្រជាពលរដ្ឋគ្រប់និន្នាការគ្មានការរើសអើងសាស្ត្រាចារ្យជាសារនយោបាយលោកអែមសវណ្ណារាបានលើកឡើងថាសារនយោបាយដែលសរសេរថាដូមេឃុំបម្រើរាជនោះលោកថា ហាក់មិនបានសម្ដៅដល់មេឃុំគណៈបកមួយណានោះទេដោយសារបកប្រឆាំងក៏មានមេឃុំនិងចៅសង្កាត់ដែរ
លោកថាតែផ្ទុយទៅវិញសារនយោបាយនោះបានជំរុញឲ្យមន្ត្រីថ្នាក់ក្រោមជាតិបង្កើនការយកចិត្តទុកដាក់របស់ខ្លួនបំរើប្រជារដ្ឋទៅវិញទីដើម្បីបានជាប់ឆ្នោតជាមេឃុំឬចៅសង្កាត់ក៏ប៉ុន្តែលោកអែមសវណ្ណារាវិភាគថាសារនយោបាយនោះហាក់ចាក់ចំបេះដូងបកកណ្ដាលអំណាចដែលមានអាសនៈឃុំសង្កាត់ច្រើនជាង ស្លោកនេះវាអត់ដូចជាមិនចំត្រង់ចំណុចណាដែលថាវានិយមយើងវាអត់ហើយឬក៏វាធ្វើអីមួយទៅរំខានអ្នកនយោបាយផ្សេងទៀតតែនេះគ្រាន់តែជាផលិតកម្មសម្រាប់មេឃុំដែលជាប់ឆ្នោតហ្នឹងឲ្យតាមពីក៏យកទៅជាបរិយាធំឲ្យក៏ប្រយោជន៍ស្បាក់ដូច្នេះបើសិនជាមេឃុំណាដែលមិនបំរើផលប្រយោជន៍រាជធំទេអាហ្នឹងគឺជាពលរដ្ឋមិនបោះឆ្នោតឲ្យអានេះជាយន្តការមួយវាជួយទៅដល់គេហៅថា សេចក្តីត្រូវការបំណងបពុរដ្ឋអញ្ចឹងវត្តដោពាក្យនេះវាប៉ះពាល់ទៅដល់អាកាសហៅថាសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋទៅវិញទេហើយបើសិនបើគណៈបព្វជិជនរៀបចំយន្តការនេះប្រឹងស្ដល់ជាមួយគណៈបព្វស្រួលជាតិមែនអាហ្នឹងគឺបញ្ហានេះយើងឃើញថារៀបខាតលើតកាតាមវិជាប្រជាពលរដ្ឋគណៈបព្វជិជនកាន់តែរងផលប៉ះពាល់ធំទៅវិញទេនេះទស្សនៈនេះខ្ញុំគិតពីនេះស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះបានអះអាង
ក៏ប៉ុន្តែលោកថាសារនយោបាយថាដូមេឃុំបំរើបៈដាក់មេឃុំបំរារីលោកវិភាកថាហាក់បានជំរុញឲ្យអ្នកនយោបាយបន្តពង្រឹងប្រសិទ្ធភាពការងារនៅថ្នាក់មូលដ្ឋានដើម្បីឆ្លើយតបទៅនឹងបញ្ហារបស់ប្រជាពលរដ្ឋកាន់តែច្រើនដើម្បីទាក់ទាញចំណេញគ្រប់គ្រងពេលបោះឆ្នោត ក៏ប៉ុន្តែលោកវិភាកថាជាការខាតបង់ទៅវិញទេបើគណៈបញ្ញយោបាយណាមិនបានធ្វើការបំពេញតម្រូវការប្រជាពលរដ្ឋហើយបែរជាបង្កើតព្រឹត្តិការណ៍ដើម្បីបំរើតែប្រយោជន៍បាក់ពួកខ្លួនឯងនោះនៅក្នុងពេលដែលពលរដ្ឋចាប់ផ្ដើមមានការយល់ត្រូវច្រើនហើយនឹងទទួលបានព័ត៌មានគ្រប់គ្រាន់អ្នកនយោបាយត្រូវតែប្រុងប្រយ័ត្នជាងមុនមិនដឹងថាមានការជឿទុកចិត្តជាងបីបងក៏បាន ប៉ុន្តែបើគិតថាពីសិទ្ធិផងគោរពមិនដឹងអីទេអានឹងវាមកពីមានអ្នកយុះយងបានចេតនាធ្វើបែបនោះទៅក៏អានឹងខ្ញុំគិតថាអនុញ្ញាតនយោបាយនេះគឺដើរក្រោយពលរដ្ឋមួយចំនួនធំហើយទោះជាយ៉ាងណាមកដល់ពេលនេះគណៈបកប្រឆាំងមិនទាន់ប្រកាសជាផ្លូវការពីការកែតម្រូវសារនយោបាយនោះតាមការចង់បានរបស់បកកណ្ដាលអំណាចនៅឡើយទេ បើតាមអ្នកវិភាកពាក្យដូមេឃុំបំរើបដាក់មេឃុំបំរើរាជនេះបានចាក់ចំបេះដូងប្រជាពលរដ្ឋដែលថាពួកគេចង់បានមន្ត្រីជួយដោះស្រាយបញ្ហាប្រជាពលរដ្ឋច្រើនជាងមន្ត្រីធ្វើការបំរើតែបកពួកនិងគ្រូសារនិយមហើយថាបើបកកណ្ដាលអំណាចឈានទៅប្តឹងបកប្រឆាំងពីសារនយោបាយនេះពួកគេប្រមាណថាបកកណ្ដាលអំណាចនឹងបន្តធ្លាក់ចុះប្រជាប្រិយភាពដោយពលរដ្ឋមើលឃើញថា អ្នកដែលចង់ជំរុញឲ្យមន្ត្រីរបស់ខ្លួនបម្រើរាជពិតប្រាកដនោះត្រូវបានគេប្តឹងនិងចាត់វិធានការផ្លូវច្បាប់ខ្ញុំញឹមសុខន VOD ភ្នំពេញគណៈបកនយោបាយធំៗពីរដែលជាប់ឆ្នោតប្រកាសពីការបង្កើនចំនួនស្ត្រីក្នុងវិស័យនយោបាយសម្រាប់គណៈបកប្រជាជនកម្ពុជាកំពុងកាន់អំណាចបានសន្យាថានឹងតែងតាំងស្ត្រីយ៉ាងហោចណាស់ម្នាក់ឲ្យធ្វើជាអភិបាលក្នុងចំណោម ខេត្តទាំង 25 នៅទូទាំងប្រទេសសម្រាប់គណៈបកសង្គ្រោះជាតិវិញ បានអះអាងថានឹងដាក់ឲ្យមានបេក្ខជនជាស្ត្រីចំនួន 60 រូបឈរឈ្មោះជាមេឃុំចៅសង្កាត់នៅក្នុងឃុំសង្កាត់ចំនួន 1646 ទូទាំងប្រទេសសម្រាប់ការបោះឆ្នោតក្នុងឆ្នាំនេះការលើកឡើងនេះនៅគឺនៅក្នុងទិវាសិទ្ធិនារីអន្តរជាតិការពីម្សិលមិញខណៈដែលចំនួនស្ត្រីក្នុងវិស័យនយោបាយនៅ តែមានចំនួនតិចនៅឡើយលោកហ៊ុនសែនបានថ្លែងថានៅពេលអភិបាលខេត្តចូលនិវត្តឬក៏មានការផ្លាស់ប្តូរណាមួយគឺអាចដាក់ស្ត្រីម្នាក់ឲ្យឡើងជាអភិបាលខេត្តឬក៏អាចលើសពីនេះកាន់តែល្អលោកនាយករដ្ឋមន្ត្រីក៏បានសន្យាចាត់តាំងស្ត្រីឲ្យធ្វើជាមេបញ្ជាការកងទ័ពនិងមេបញ្ជាការកងរាជអាវុធហត្ថឲ្យបានកាន់តែច្រើនផងដែរ ចំណែកលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិបានលើកឡើងថា គណៈបកនេះបានដាក់ស្ត្រីចំនួន 60 រូបឲ្យឈរឈ្មោះជាមេឃុំនិងចៅសង្កាត់សម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅខែមិថុនាដែលបានកើនឡើងពីចំនួនមិនដល់ 10 នាក់កាលពីឆ្នាំ 2012 លោកក៏សង្ឃឹមថាបេក្ខជនគណៈបកសង្គ្រោះជាតិជាស្ត្រីយ៉ាងតិច 500 រូបនឹងត្រូវបានជ្រើសរើសជាមេឃុំចៅសង្កាត់ជំទប់ចៅសង្កាត់រងឬសមាជិកក្រុមប្រឹក្សាផងដែរលោកនាងយើងសូមបញ្ចប់ព័ត៌មានជាត្រឹមតែប៉ុណ្ណេះ VOD ព័ត៌មានឯករាជ្យ ពលមេតាជំរាបជូនព័ត៌មានអន្តរជាតិ ព័ត៌មានអន្តរជាតិផ្ដើមចេញពីការពង្រឹងទំនាក់ទំនងយោធារបស់មីយ៉ាន់ម៉ានិងប្រទេសវៀតណាម
រដ្ឋនិងរដ្ឋាភិបាលវៀតណាមនិងបង្កើតជាលក្ខខណ្ឌងាយស្រួលមួយក្នុងការបង្កើតបរិយាកាសក្នុងការពង្រឹងទំនាក់ទំនងជាមួយប្រទេសមីយ៉ាន់ម៉ាជាទ្វេភាគីឲ្យបានស៊ីជម្រៅប្រធានាធិបតីវៀតណាមលោកដ្រាន់ដៃខ្វាងបានថ្លែងបែបនេះនៅក្នុងពេលដែលលោកបានជួបជាមួយឧត្តមសេនីយ៍មេបញ្ជាការយោធាមីយ៉ាន់ម៉ាលោកមីនអ៊ុងឡាំងនៅក្នុងទីក្រុងហាណូយកាលពីម្សិលមិញ នេះបតាមសារព័ត៌មានវៀតណាមយូប្រធានាធិបតីវៀតណាមបានថ្លែងថាក្នុងដំណើរទស្សនកិច្ចជាផ្លូវការរបស់មេដឹកនាំយោធាមីយ៉ាន់ម៉ាទៅកាន់ប្រទេសវៀតណាមនេះគឺជាសញ្ញាល្អមួយក្នុងការបង្កើនទំនាក់ទំនងផ្នែកយោធានៃប្រទេសទាំងពីរមេដឹកនាំវៀតណាមក៏បានជំរុញឲ្យថ្នាក់ដឹកនាំនៃប្រទេសទាំងពីរបង្កើនការផ្លាស់ប្តូរគណៈប្រតិភូទៅវិញទៅមកដើម្បីបង្កើនកិច្ចសហប្រតិបត្តិការបណ្ដុះបណ្ដាល លើផ្នែកសង្គ្រោះសំភារៈផ្សេងៗនិងផ្នែកការពារជាតិជាដើមចំណែកព័ត៌មានអន្តរជាតិមួយទៀតតកតងទៅនឹងការបោះឆ្នោតជ្រើសរើសមេដឹកនាំនៅប្រទេសបារាំងតាមការស្ទង់មតិមួយបានបង្ហាញថាលោកសិនទ្រីសអ៊ីម៉ានូអែលម៉ាក្រុននិងទទួលបានការគាំទ្រនៅលេខរៀងដឹកមុខគេលើសពីបេក្ខជនម៉ារីនលេប៉ែនសម្រាប់ការបោះឆ្នោតប្រធានាធិបតីបារាំង នៅខែមេសាខាងមុខនេះតាមការស្ទង់មតិរបស់ហារីសអ៊ីនធរ៉ាក់ធីវបានបង្ហាញនៅថ្ងៃប្រហ័ននេះថាលោកម៉ាក្រុនទទួលបានការគាំទ្រចំនួន23%សម្រាប់ការបោះឆ្នោតនៅថ្ងៃទី23ខែមេសាបន្ទាប់ពីលោកលេប៉ែនទទួលបានការគាំទ្រចំនួន23%នេះបើតាមទីភ្នាក់ងារសារព័ត៌មានរយទ័ររយទ័របានឲ្យដឹងទៀតថានៅពេលដែលលោកលេប៉ែន ទទួលបាន%នៃការគាំទ្រមិនប្រែប្រួលក្នុងរយៈពេល2សប្តាហ៍កន្លងទៅនោះលោកម៉ាក្រុនទទួលបាន 6% បន្ថែមទៀតបន្ទាប់ពីលោកធ្វើយុទ្ធនាការផ្សព្វផ្សាយពីគោលនយោបាយនិយមកណ្ដាលរបស់លោកព័ត៌មានអន្តរជាតិមួយទៀតសហរដ្ឋអាមេរិកបានច្រានចោលបំណងប្រាថ្នារបស់ចិនដែលចង់ឲ្យអាមេរិកជួបពិភាក្សាជាថ្មីជាមួយរដ្ឋអំណាចនៃកូរ៉េខាងជើង សហរដ្ឋអាមេរិកកាលពីថ្ងៃពុធម្សិលមិញបានច្រានចោលបំណងរបស់ចិនដែលចង់ឲ្យមានការពិភាក្សាជាមួយកូរ៉េខាងជើងដោយហេតុផលថាអាមេរិកចាត់ទុកថាអេរយាបតរបស់កូរ៉េខាងជើងពុំទទួលយកការលើកឡើងរបស់ភាគីពាក់ព័ន្ធនោះទេចិននិងទីក្រុងព្យុងយ៉ាងនៅតែជាសម្ព័ន្ធមិត្តស្និទ្ធស្នាលនឹងគ្នាហើយពេលថ្មីៗនេះចិនក៏បានអំពាវនាវឲ្យកូរ៉េខាងជើងផ្អាកការបាញ់អាវុធមីស៊ីល តែកូរ៉េខាងជើងបានបាញ់មីស៊ីលប្រឆាំងចំពោះការធ្វើសមយុទ្ធរួមគ្នារវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងនេះបើតាមទីភ្នាក់ងារសារព័ត៌មាន AFP រដ្ឋមន្ត្រីក្រសួងការបរទេសរបស់ចិនលោកវ៉ាងយីបានថ្លែងថាទីក្រុងប៉េកាំងបានស្នើឲ្យសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងងាកមករកការចរចាគ្នាឡើងវិញដើម្បីស្វែងរកចំណុច ในการประชุมนี้หายเฟอร์การดอสไรด์ดาวิสันเตวิธีปนตายบรรทบปีการประชุมกรมปรึกษาสันติสุของค์การสหประชาชาติการปีมัสมิงไอเอเกะรอดทัตูรบสหรัฐอเมริกประจำเนื้อองค์การสหประชาชาติลูกไทรนิกิฮาเลย์บานทายแทนปฏิกรรมรบกุเรขันจึงคือทัวร์ลางดาวิโคชโกงลูกไทรบานบัญชาแทนสหรัฐอเมริกหนึ่งมันจะเจนามุยจิเลกนาบุกกล ជាមួយកូរ៉េខាងជើងនោះទេដែលលោកស្រីថាមិនមានលទ្ធភាពសមស្របក្នុងការធ្វើការជាមួយគ្នានោះទេលោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com លោកនាងស្ដាប់ជាទីគោរពកម្មវិធីព័ត៌មានថ្ងៃត្រង់វេលាដែលបានផ្សាយជូនស្ដាប់នៅពេលនេះចង់តែប៉ុណ្ណេះសូមរងចាំស្ដាប់កម្មវិធីនេះនៅពេលល្ងាចម៉ោង 6:00 ម្ដងទៀតហើយយើងមានព័ត៌មានខ្លីរៀងរាល់ម៉ោងជូនលោកនាងសម្រាប់ពេលនេះខ្ញុំបាទហុតវុធីលោកហ៊ីឆៃអ្នកកាន់សិនសាយនិងសហការីទាំងអស់សូមអរគុណសូមជម្រាបលា